Thank you.
បាទជាដំបូងសូមជម្រាបសួរសួរដល់លោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងព្រះគុណនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទសុខសប្បាយជាទេយើងបែកគ្នារយៈពេលមួយសប្តាហ៍កន្លងទៅហើយហើយឥឡូវនេះយើងស្វាគមន៍សាជាថ្មីម្ដងទៀតចូលមកកាន់គ្រូសាររបស់សាឡូមដើម្បីនឹងថ្វាយបង្គំព្រះអង្គជាមួយគ្នាហើយខ្ញុំសង្ឃឹមថាលោកអ្នកទាំងអស់គ្នាសុខសប្បាយហើយសង្ឃឹមថាលោកអ្នកទាំងអស់គ្នាមានអំណរនៅក្នុងជីវិតតាមរបៀបដែលព្រះអង្គបានប្រទានពរដល់លោកអ្នកបងប្អូនទាំងអស់គ្នាប៉ុន្តែមុននឹងយើងចាប់ផ្ដើមជាមួយនឹងគ្នាសូមលោកអ្នកបងប្អូនបានសម្រួមចិត្តដើម្បីនឹងអធិដ្ឋានជាមួយនឹងគ្នាជាមួយនឹងលោកគ្រូចន្ទាហើយដោយព្រោះតែយើងមានសំណូមពរអធិដ្ឋានផ្សេងៗគ្នាដូច្នេះសូមយើងចូលរួមដើម្បីនឹងអធិដ្ឋានជាមួយនឹងគ្នាបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាជាថ្មីម្ដងទៀតហើយអរគុណព្រះអង្គពីភាពស្មោះត្រង់ដែលនៅតែមានសម្រាប់បងប្អូនយើងពុជនំយើងទូបាស្ថានភាពដែលយើងនៅមិនទាន់អាចជួបជុំគ្នាដោយផ្ទាល់ក៏ដោយប៉ុន្តែអរគុណព្រះអង្គដែលនៅថ្ងៃនេះយើងនៅតែបន្តថ្វាយបង្គំព្រះអង្គតាមរយៈប្រព័ន្ធអ៊ីនធឺណិតហើយខ្ញុំសង្ឃឹមជឿជាក់ថាអរលោកអ្នកបងប្អូននៅតែទទួលនៅអំណរមកពីព្រះអង្គទូការលើកទឹកចិត្តពីព្រះអង្គហើយនៅថ្ងៃនេះដែលយើងនឹងចូលមកថ្វាយបង្គំព្រះអង្គជាមួយគ្នាខ្ញុំចង់ចាប់ផ្ដើមដោយការអធិដ្ឋានសូមប្រពរពីព្រះអង្គហើយនឹងអធិដ្ឋានទូលងវទៅចំពោះប្រទេសជាតិយើងហើយនឹងពិភពលោកទាំងមូលផងដែរដូច្នេះខ្ញុំសូមគោរពអញ្ជើញអ្នកលោកអ្នកបងប្អូនដើម្បីនឹងចូលរួមហើយនឹងអធិដ្ឋានជាមួយគ្នានៅព្រះនេះដែរបាទដូច្នេះប្រសិនបើបងប្អូនត្រៀមចិត្តត្រៀមគំនិតរួចហើយសូមចូលរួមអធិដ្ឋានជាមួយនឹងខ្ញុំនៅពេលនេះព្រះបិតាដែលគង់នៅឋានសួគ៌ដ៏ឧត្តមផុតខ្ញុំអរព្រគុណព្រះអង្គពីភាពស្មោះត្រង់ដែលព្រះអង្គនៅតែមានចំពោះយើងខ្ញុំក្នុងការរស់នៅទាំងការផ្គត់ផ្គង់ទាំងការថែរក្សាយើងខ្ញុំអរគុណព្រះអង្គសម្រាប់ឱកាសជាថ្មីទៀតដែលយើងខ្ញុំនៅតែអាចដើម្បីនឹងចូលមកទស្សនកម្មការព្រះអង្គថ្វាយបង្គំព្រះអង្គទោះបើយើងថ្វាយបង្គំតាមរបៀបណាក៏ដោយប៉ុន្តែយើងខ្ញុំដឹងថាព្រះអង្គគង់នៅគ្រប់ទីកន្លែងហើយយើងខ្ញុំអាចថ្វាយបង្គំព្រះអង្គព្រះម្ចាស់ហើយសូមបន្តប្រទានពរដឹកនាំយើងខ្ញុំហើយយើងខ្ញុំនៅតែមានអំណរមានការលើកទឹកចិត្តពីព្រះបន្ទូលរបស់ផងព្រះអង្គហើយអរគុណពីសេចក្តីសង្គ្រោះដែលព្រះអង្គផ្ដល់ឲ្យយើងខ្ញុំហើយនៅតែមានចិត្តឆេះឈួលក្នុងការបន្តចែកចាយនៅសេចក្តីសង្គ្រោះរបស់ផងព្រះអង្គទៅដល់អ្នកទៀតដែរព្រះម្ចាស់ហើយទូបង្គំយើងខ្ញុំក៏នៅតែនឹកចាំពីពុជនំទូទាំងពិភពលោកដែលពុជនមួយចំនួនទទួលការបៀតបៀនពុជនមួយចំនួនក៏ទទួលរងផលប៉ះពាល់ដោយសារជំងឺរាតត្បាតកូវីដនេះដែរព្រះម្ចាស់ហើយសូមព្រះអង្គនៅតែបន្តផ្ដល់នូវកម្លាំងដល់ពួកគេក្នុងការទ្រាំទ្ររហូតដល់ចុងបំផុតនៃជីវិតរបស់ពួកគេផងដែរហើយសូមបងប្អូនការពារថែរក្សាបងប្អូនពុជនមដទៃទៀតដែលផងដែរសូមឲ្យពួកគេនៅតែបន្តរីកចម្រើនលូតលាស់សម្រាប់នគររបស់ផងប្រងនិងសេដរបស់ផងប្រងព្រះម្ចាស់ឯទុំគុំក៏នឹកចាំពីប្រទេសជាតិយើងខ្ញុំដែរសូមផងបានប្រទានពរទៅដល់ទាំងថ្នាក់ដឹកនាំពីកម្ពុជារហូតទៅដល់ថ្នាក់មូលដ្ឋានសូមប្រងជាព្រះបានឃុំក្រងថែរក្សាការពារពួកគាត់ហើយជាពិសេសនៅព្រះម្ចាស់ឯសូមឲ្យពួកគាត់មានចិត្តស្រឡាញ់ទៅដល់ប្រជាជនស្រឡាញ់នៅយុទ្ធធរសង្គមផងដែរហើយជាពិសេសសូមព្រះអង្គបានធ្វើការ
នៅក្នុងចិត្តដល់ពួកគាត់ដើម្បីឲ្យគាត់មើលឃើញអំពីដំណើរការនៃដំណឹងល្អរបស់ផងផងទុំគុំនិតចាំពីពួកជំនុំនៅក្នុងប្រទេសកម្ពុជាព្រះម្ចាស់ហើយសូមទទានពរទៅដល់អ្នកដឹកនាំជាពិសេសអ្នកដឹកនាំពួកជំនុំសូមឲ្យពួកគាត់ឈរមាំមួននៅក្នុងសេចក្តីជំនឿដ៏ពិតប្រាកដហើយដើម្បីឲ្យគាត់អាចការពារជីវិតផ្ទាល់ខ្លួនរបស់ពួកគាត់ពីសេចក្តីបង្រៀនខុសឆ្គងក៏ដូចជាការពារទៅដល់ពួកជំនុំរបស់ពួកគាត់ផងដែរពីកាយាជីពីក្រុមខុសឆ្គងដើម្បីព្យាយាមអូទាញដល់កូនជីមនៅក្នុងពួកជំនុំរបស់ពួកគាត់ក្នុងពេលជាមួយគ្នាព្រះម្ចាស់ហើយទូគុំគិតចាំពីពួកជំនុំយើងខ្ញុំពួកជំនុំឆ្លងហើយនឹងគ្រូនៅក្នុងសមាគមឆ្លងដែរសូមផងបានប្រទានពរទៅដល់បងប្អូនយើងខ្ញុំពួកជំនុំសូមឲ្យពួកគាត់នៅតែរឹងមាំមានសុខភាពល្អមកពីព្រះអង្គហើយនៅតែមានចិត្តអំណរក្នុងការបន្តបម្រើព្រះអង្គរស់នៅជាគំរូទៅដល់ពួកជំនុំហើយនិងអ្នកនៅក្នុងសហគមន៍ព្រះម្ចាស់ឲ្យទុំគុំនឹកចាំពីបងប្អូនពួកជំនុំយើងខ្ញុំមួយចំនួនដែលមានបញ្ហាសុខភាពសូមព្រះអង្គបានប្រោសព្យាបាលដោយអំណាចជាស្ដារបស់ផងព្រះអង្គដើម្បីគាត់បានជាសះស្បើយទៅតាមបំណងព្រះទ័យរបស់ផងព្រះអង្គសូមបងគុណប្រគងដល់បងប្អូនយើងខ្ញុំមួយណាដែលមានបញ្ហាខ្វះខាតហើយសូមព្រះអង្គបានការពារថែរក្សាគ្រប់ទាំងដំណើរចិញ្ចោរបស់ពួកគាត់យើងខ្ញុំអរប្រគុណព្រះអង្គហើយខ្ញុំក៏សូមថ្វាយកម្មវិធីថ្វាយបង្គំនៅថ្ងៃនេះទាំងការរសារដល់ការព្រះអង្គទាំងការអធិប្បាយរបស់លោកគ្រូបូរ៉ានៅថ្ងៃនេះសូមព្រះអង្គបានប្រទានពរហើយហើយសូមឲ្យប្រព័ន្ធអ៊ីនធឺណិតនោះអាចដំណើរការទៅបានដើម្បីកុំឲ្យមានភាពរអាក់រអួលក្នុងការដែលយើងខ្ញុំអាចឆ្វាយមកគុំប្រងដោយអំណរជាមួយគ្នានៅព្រះនេះទុំគុំយើងខ្ញុំអរប្រគុណព្រះអង្គហើយសូមអធិដ្ឋានថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនពិតប្រាកដការថ្វាយបង្គំព្រះអង្គយើងមិនអាចចោលបានក្នុងការដែលយើងសរសើររំកាំងព្រះអង្គនោះឡើយដូច្នេះសូមឲ្យយើងបានចូលរួមក្នុងការដែលថ្វាយបង្គំព្រះអង្គតាមរយៈបទចម្រៀងថ្វាយបង្គំព្រះអង្គដោយការសរសើររំកាំងដល់ព្រះអង្គដោយចេញអំពីដួងចិត្តរបស់យើងគ្នាយើងទាំងអស់គ្នាអញ្ចឹងសូមស្វាគមន៍ដល់ក្រុមថ្វាយបង្គំព្រះអង្គក្នុងការដែលសរសើររំកាំងព្រះអង្គនៅក្នុងថ្ងៃនេះបងប្អូនប្រងហើយសូមជម្រាបសួរដល់បងប្អូននៅតាមគេហដ្ឋានជាថ្មីម្ដងទៀតហើយសង្ឃឹមថាបងប្អូនសុខសប្បាយទាំងអស់គ្នាបាទនៅថ្ងៃនេះយើងនឹងបន្តសរសើរនិងថ្វាយស្រីល្អដល់ប្រងជាមួយនឹងគ្នាជាថ្មីម្ដងទៀតដែលព្រោះប្រងគឺជាព្រះដែលស័ក្តិសមឲ្យយើងនឹងថ្វាយស្រីល្អដូច្នេះសូមបងប្អូនបានចូលរួមជាមួយនឹងយើងខ្ញុំនៅតាមគេហដ្ឋានចូលរួមដើម្បីនឹងថ្វាយស្រីល្អដល់ប្រងជាមួយនឹងគ្នាដោយសារព្រះយេស៊ូវគ្រីស្ទThank you.
លោដល់ព្រះអង្គជាព្រះដូច្នេះចូលយើងបានសប្បាយនៅក្នុងព្រះគុណនិងក្តីស្រឡាញ់របស់បងប្រាំជាមួយគ្នាប្រយគុណអរគុណព្រះអង្គអរគុណនៅថ្ងៃនេះដែលយើងមានអភ័យអក្សិតដើម្បីជួយដល់ក្រុមវត្តមានរបស់បងប្រាំប្រយសំពួរចិត្តខ្ញុំថ្ងៃនេះសំពួរដូចចិត្តរបស់យើងខ្ញុំហើយយើងខ្ញុំបានចូលក្នុងអំណាចរបស់បងប្រាំហើយចិត្តសុភីជាពុទ្ធប្រងសុពលដូចជាខ្ញុំព្រះអង្គសូមពោចិនខ្ញុំពេលនេះព្រះអង្គសូមពោចិនខ្ញុំពេលនេះរំសុលាបYeah.
Yeah.
ស្រឡាញ់របស់ផងព្រះអង្គតែបើយើងរួម
ដោយពឹងអាងទៅលើអំណាចព្រះចេស្តារបស់ផងព្រះអង្គសូមប្រោសបណ្ដាបន្ថែមសេចក្តីស្រឡាញ់របស់ផងព្រះអង្គភាពអត់ធ្មត់របស់យើងខ្ញុំដើម្បីយើងខ្ញុំបានដើរមាំទៅជាមួយព្រះអង្គដើម្បីយើងដើរជាប់នៅក្បែរព្រះអង្គជារៀងរហូតតទៅព្រះយើងអរគុណព្រះអង្គយើងថ្វាយសេចក្តីអរព្រះអង្គថ្វាយព្រះកិត្តិនាមនិងការសរសើរទៅជាមួយព្រះអង្គជីវិតរបស់យើងខ្ញុំទៅជាមួយព្រះអង្គដែលនៅក្នុងព្រះនាមដ៏មានព្រះជាស្ដាគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទAmen. Amen. តាមរយៈបទចម្រៀងដែលយើងបានច្រៀងអំបញ្ញមិញខ្ញុំសង្ឃឹមថាលោកអ្នកទាំងអស់គ្នាមានអំណរក្នុងការដែលសរសើរនឹងការព្រះអង្គនៅវេលាថ្ងៃនេះហើយជាមួយគ្នាដែរនៅក្នុងយើងលោកអ្នកបងប្អូនបានដឹងហើយថានៅក្នុងពួកជំនុំរបស់យើងមានប៉ុនកិច្ចជាច្រើនដែលកំពុងតែធ្វើហើយទោះបីឥឡូវនេះយើងផ្អាកមានប៉ុនកិច្ចខ្លះយើងផ្អាកប៉ុន្តែយើងនៅតែមានប៉ុនកិច្ចខ្លះទៀតនៅធ្វើការនៅឡើយដូច្នេះហើយខ្ញុំសង្ឃឹមថាលោកអ្នកទាំងអស់គ្នាតាមរយៈសេចក្តីបណ្ដាលនៃព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គលោកអ្នកអាចនឹងមានចង់មានចំណែកក្នុងការដែលថ្វាយដង្វាយទៅចំពោះព្រះអង្គនៅខាងក្រោមនេះយើងបានដាក់ link ក៏ដូចជាលេខ account ABA ដើម្បីឲ្យលោកអ្នកអាចអស់លោកអ្នកបងប្អូនណាដែលមានបំណងក្នុងការដែលចង់ថ្វាយដង្វាយទៅចំពោះព្រះអង្គដើម្បីចូលរួមចំណែកនៅក្នុងប៉ុនកិច្ចរបស់ព្រះអង្គដូច្នេះសូមសម្ពោធចិត្តដើម្បីនឹងអធិដ្ឋានជាមួយខ្ញុំសម្រាប់ប្រាក់ដង្វាយនៅថ្ងៃនេះព្រះដ៏ជាព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌ព្រះអង្គម្ចាស់ឲ្យយើងខ្ញុំអរព្រគុណព្រះអង្គហើយថ្វាយបកិត្តនាមទៅចំពោះព្រះអង្គដែលទ្រង់ស័ក្តិសមនឹងទទួលព្រះអង្គម្ចាស់ហើយនៅក្នុងថ្ងៃនេះយើងខ្ញុំក៏មានដង្វាយដើម្បីថ្វាយទៅចំពោះព្រះអង្គសូមទ្រង់ដូចជាព្រះបានដំកើងហើយសូមទ្រង់ដូចជាព្រះបានទទួលយកនៅគ្រប់ទាំងប្រាក់ដង្វាយដែលយើងខ្ញុំថ្វាយនៅលើថ្ងៃនេះដើម្បីចាត់ចែងទៅតាមបំណងនៃព្រះហត្ថទីរបស់ព្រះអង្គដើម្បីឲ្យធ្វើឲ្យប៉ុណ្ណកិច្ចរបស់ព្រះអង្គកាន់តែរីកចម្រើនឡើងថែមទៀតយើងខ្ញុំអរព្រគុណទ្រង់ហើយសូមថ្វាយគ្រប់ការទាំងអស់នេះនៅក្នុងព្រះនាមនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទអរគុណព្រះអង្គដែលយើងបានថ្វាយដង្វាយទៅចំពោះព្រះអង្គជាមួយនឹងគ្នាឥឡូវនេះយើងដល់ពេលវេលាក្នុងការដែលស្ដាប់នៅព្រះបន្ទូលព្រះអង្គជាមួយនឹងគ្នាហើយសូមលោកអ្នកបងប្អូនទាំងអស់គ្នាបានត្រៀមចិត្តក្នុងការដែលទទួលយកនៅព្រះបន្ទូលរបស់ផងព្រះអង្គនៅវេលាថ្ងៃនេះបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងព្រឹកនេះមានអផេកសិតក្នុងការបន្តសិក្សាព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាព្រឹកនេះយើងនឹងសិក្សាអំពីជីវប្រវត្តិរបស់ស្ដេចដាវីតបាទគឺយើងនឹងផ្ដោតទៅលើសំណួរថាតើជីវិតរបស់បងប្អូននឹងបញ្ចប់ដោយរបៀបណាហើយយើងនឹងមើលថាតើជីវិតស្ដេចដាវីតយើងអាចរៀនបានអ្វីខ្លះចេញពីជីវិតរបស់គាត់បាទហើយខ្ញុំនឹងចាប់ផ្ដើមដោយសួរនៅ2 3សំណួរមុនសិនមុនយើងចាប់ផ្ដើមហើយសូមបងប្អូនជួយ comment ឬក៏ឲ្យមេដៃប្រសិនបើបងប្អូនដឹងអំពីចម្លើយបាទអញ្ចឹងសំណួរសួរថាតើបងប្អូនគិតថាព្រះគម្ពីរទាំងមូលលើកឡើងឈ្មោះឬក៏នាមរបស់បុគ្គលណាច្រើនជាងគេប្រហែលជាបងប្អូនដឹងហើយថាគឺព្រះយេស៊ូវផ្ទាល់តែម្ដងបាទបើយើងរាប់ព្រះនាមរបស់ព្រះអង្គដូចជាព្រះយេស៊ូវព្រះគ្រីស្ទព្រះគ្រីស្ទយេស៊ូវឬក៏ព្រះយេស៊ូវគ្រីស្ទគឺមានចំនួនលើ2000ដងទៅទៀតហើយបុគ្គលបន្ទាប់គឺស្ដេចដាវីត
គឺមាន1137ដងហើយបន្តមកទៀតគឺមានលោកម៉ូសេបាទគឺ1852ដងអញ្ចឹងសំណួរសួរថាតើបងប្អូនមានគំនិតយ៉ាងម៉េចនៅពេលដែលបងប្អូនឮឈ្មោះស្ដេចដាវីតបាទបងប្អូនអាច comment ជាចម្លើយដើម្បីឲ្យចែកចាយជាការចូលរួមជាមួយគ្នាហើយសំណួរដែលខ្ញុំចង់បន្តសួរគឺថាតើបងប្អូនគិតថាបុគ្គលម្នាក់ណានិពន្ធកាន់គម្ពីរទំនប់ដំណើរច្រើនជាងគេបាទគឺខ្ញុំដឹងថាបងប្អូនដឹងចម្លើយគឺស្ដេចដាវីតបាទអាស្រ័យទៅលើការរាប់របស់យើងស្ដេចដាវីតទំនងប្រហែលជាបាននិពន្ធកាន់គម្ពីរទំនប់ដំណើរ73ទៅ78ដងឬក៏8កាន់មិនមែនកាន់ឯចម្ពោះបាទអញ្ចឹងគំនិតខ្លះខ្លះដែលប្រហែលពេលដែលយើងឮឈ្មោះដាវីតឬក៏ស្ដេចដាវីតនៅក្នុងព្រះគម្ពីរយើងអាចគិតថាគាត់ជាមនុស្សដែលត្រូវនឹងព្រះហឫទ័យរបស់ព្រះជាម្ចាស់ដូចជានៅក្នុងសាមញ្ញខ្សែទី1ចំពោះ13ខ14ទំនុកតម្កើងចំពោះ89ខ20កិច្ចការចំពោះ7ខ46ចំពោះ13ខ22ឬក៏យើងគិតអំពីដាវីតនិងកូលីយ៉ាតនៅក្នុងសាមញ្ញខ្សែទី1ចំពោះ17ដែលនោះតាមពិតទៅទំនងជាដំណើររឿងដែលគេស្គាល់ច្រើនជាងគេនៅក្នុងព្រះគម្ពីរសម័យតែអ្នកលោកីក៏ប្រហែលជាស្គាល់ដែរមួយទៀតគឺដាវីតនិងនាងបេសេបាបាទបេសេបាគឺនៅក្នុងសាមញ្ញខ្សែទី2ចំពោះ11នោះគឺជាដំណើររឿងមួយចំនួនដែលមនុស្សយើងតែងតែនឹកគិតចាំទៅដល់លំពេដែលឮឈ្មោះស្ដេចដាវីតអញ្ចឹងស្ដេចដាវីតយើងឃើញថាគឺជាបុគ្គលដែលបាននិពន្ធកាន់គម្ពីរទំនុកដំណើរច្រើនជាងគេបង្អស់បាទកាន់គម្ពីរទំនុកដំណើរដូចជាចំពោះ23ព្រះយេហូវ៉ាជាអ្នកគង់វាខ្ញុំនឹងមិនខ្វះអ្វីសោះឬក៏ចំពោះ52ដល់51អោព្រះអើយសូមបង្កើតចិត្តបរិសុទ្ធនៅក្នុងទូបង្គំហើយកែប្រលឹងក្នុងទូបង្គំឲ្យត្រឹមត្រូវនោះគឺជាទំនុកដែលល្បីដែលគេយកទៅអានហើយបកស្រាយសិក្សាជាមួយគ្នាច្រើនជាងគេតទៅនៅក្នុងកានគម្ពីរទំនុកដំណើរហើយមុនយើងបន្តសិក្សាជាមួយគ្នាសូមខ្ញុំចង់ចំណាយពេលអធិដ្ឋានសិនសូមបងរួមចែកអធិដ្ឋានជាមួយខ្ញុំបេដាគុណថាសួរគុណអបគុណត្រង់នៅឱកាសនឹងអភិសិទ្ធជាថ្មីដែលយើងមានដើម្បីនឹងសិក្សាព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គអើយសូមត្រង់ប្រោសប្រាសពេលវេលានេះដើម្បីនឹងបន្សុតយើងដើម្បីនឹងបង្រៀនយើងបង្ហាត់បង្រៀនយើងឲ្យកាន់តែស្គាល់ព្រះអង្គឲ្យយើងរៀនបានពីចំណុចមួយចំនួនចេញពីជីវិតរបស់ស្ដេចដាវីតដែលយើងអាចនឹងអនុវត្តផ្ទាល់ខ្លួនផងដែរគុណអរគុណទ្រង់ហើយគុណសូមថ្វាយពេលវេលាដ៏ខ្លីខមូននេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបានមានចំណុចជាច្រើនដែលយើងអាចយកមកនិយាយសិក្សាជាមួយគ្នាអំពីស្ដេចដាវីតតកតងទៅនឹងលក្ខណៈសម្បត្តិរបស់គាត់សូមផ្ទៀងជាមួយខ្ញុំនៅក្នុងកាន់គម្ពីរកិច្ចការចំពោះ13ខ36ដែលត្រង់នេះលោកលូកាបានសរសេរដូចតទៅរីឯព្រះបាទដាវីតក្រោយពីស្ដេចបានបំរើគោលបំណងរបស់ព្រះដល់មនុស្សចំនួនរបស់ខ្លួនរួចមកទ្រង់ក៏ផ្ទុំលក់ទៅហើយគេបានបញ្ចុះសពទ្រង់ជាមួយបុព្វបុរសហើយក៏ឃើញសេចក្តីពុករលួយដែរបាទនៅក្នុងកាន់គម្ពីរមួយនេះបានសង្ខេបអំពីជីវប្រវត្តិរបស់ស្ដេចដាវីតយ៉ាងល្អនៅក្នុងដំណឹងល្អគឺជាបរិបទនៃអ្វីដែលសាវកពលកំពុងតែមានប្រសាសន៍នៅក្នុងខនៅក្នុងកិច្ចការនៅត្រង់នេះឲ្យគឺថាឲ្យអ្នកស្ដាប់ទទួលជឿលើព្រះយេស៊ូវដែលក្នុងនាមជាព្រះអង្គសង្គ្រោះហើយត្រង់នេះសាវកពលកំពុងតែប្រៀបធៀបអំពីលក្ខណៈសម្បត្តិដោយគ្នានឹងលក្ខណៈសម្បត្តិផ្ទុយគ្នារវាងស្ដេចដាវីតនិងព្រះយេស៊ូវ
ដែលយើងឃើញថាស្ដេចដាវីតរូបកាយរបស់ទ្រង់បានពុករលួយប៉ុន្តែសម្ដេចព្រះយេស៊ូវវិញព្រះបានមានព្រះជន្មរស់ឡើងវិញដូច្នេះព្រះអង្គកំពុងតែគង់នៅខាងស្ដាំព្រះហស្ថរបស់ព្រះបបិតាចឹងសំណួរគឺថាតើអ្វីទៅជាគោលបំណងរបស់ព្រះដល់មនុស្សចំនួននោះដែលសាវកពលកំពុងតែមានប្រសាអំពីជីវិតស្ដេចដាវីតកាន់គម្ពីរកិច្ចការចំពោះ13ខ22ដល់ខ23បានចែងដូចតទៅក្រោយពីបានដកព្រះបាទសូលចេញព្រះអង្គបានតាំងព្រះបាទដាវីតឡើងធ្វើជាស្ដេចរបស់គេព្រះអង្គបានធ្វើបន្ទាល់ពីព្រះបាទដាវីតថាយើងរកបានដាវីតកូនរបស់អេសាយជាមនុស្សម្នាក់ត្រូវនឹងចិត្តយើងដែរនឹងធ្វើតាមចិត្តយើងគ្រប់ចំពោះបាទគឺក្នុងព្រះរាជវង្សស្ដេចនេះហើយដែលព្រះបានបង្កើតព្រះសង្គ្រោះមួយអង្គគឺព្រះយេស៊ូវដ៏សាសអ៊ីស្រាអែលដោយព្រះអង្គបានសន្យាបងប្អូនបាននិយាយឲ្យខ្លីទៅយើងឃើញថាគោលបំណងរបស់ព្រះជាម្ចាស់សម្រាប់ស្ដេចដាវីតគឺឲ្យទ្រង់ធ្វើជាស្ដេចបាទសម្រាប់នៅរាល់ប្រហារតីរបស់ព្រះជាម្ចាស់ហើយឲ្យកូនចៅអពុជពងដំណោះវងណាមម្នាក់របស់គាត់ធ្វើជាព្រះសង្គ្រោះហើយយើងនឹងឲ្យថាព្រះអង្គសង្គ្រោះនោះគឺព្រះយេស៊ូវគ្រីស្ទដោយដែលយើងបានសិក្សាជាមួយគ្នានៅលើពងសាវតារបស់ព្រះយេស៊ូវនៅក្នុងម៉ាថាយនៅក្នុងកម្មវិធីម៉ាថាយចំពោះ1កាលពីនៅអាលឆ្នាំមុនអញ្ចឹងពេលដែលបងប្អូនស្លាប់ទៅសំណួរគឺថាតើគេនឹងចាំអំពីអ្វីខ្លះអំពីបងប្អូនតើគេនឹងនិយាយអ្វីខ្លះអំពីបងប្អូនតើព្រះជាម្ចាស់នឹងមានប្រាប់បន្ទូលយ៉ាងដូចម្ដេចអំពីបងប្អូនបន្ទាប់ពីបងប្អូនស្លាប់ទៅតើបងប្អូនចង់ឲ្យគេចង់ចាំអ្វីខ្លះអំពីបងប្អូនបន្ទាប់ពីបងប្អូនស្លាប់ទៅតើអ្វីទៅជាគោលបំណងនៅក្នុងជីវិតរបស់បងប្អូនបាទបងប្អូនអាច comment ចម្លើយគណៈពេលដែលយើងបន្តសិក្សាជាមួយគ្នាសំណួររបស់ខ្ញុំសម្រាប់បងប្អូននៅវេលានេះគឺថាតើបងប្អូនជឿទេថារបៀបដែលយើងស្លាប់សំខាន់ប្រសិនបើបងប្អូនជឿនោះបងប្អូននឹងព្យាយាមរស់នៅដោយផ្គាប់ប្រាថ្នារបស់ព្រះអង្គហើយប្រសិនបើបងប្អូនជឿនោះបងប្អូននឹងព្យាយាមផ្ទៀងយកចិត្តទៅដាក់ស្ដាប់នៅអ្វីដែលយើងសិក្សាជាមួយគ្នានៅវេលានេះទាក់ទងនឹងជីវប្រវត្តិរបស់ស្ដេចដាវីតផងដែរបងប្អូនប្រកាសណាស់ព្រះជាម្ចាស់មិនមានគោលអំណងសម្រាប់ជីវិតយើងឲ្យយើងធ្វើជាស្ដេចទាំងស្រុងដូចស្ដេចដាវីតនោះទេជាដំបូងក្នុងចំណោមយើងគ្មានអ្នកណាជាស្ដេចឬក៏ជាម្ចាស់ស្ត្រីទេលុះត្រាតែបងប្អូនលាក់ខ្ញុំមិនដឹងហើយគ្មានកូនចៅរបស់យើងណាដែលនឹងធ្វើជាព្រះសង្គ្រោះដែរហើយអ្វីពីព្រោះព្រះសង្គ្រោះបានយាងមកហើយគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដោយសារមូលហេតុនេះនោះយើងនឹងមិនមើលអំពីគោលបំណងដែលព្រះជាម្ចាស់មានសម្រាប់ស្ដេចដាវីតហើយថាតើយើងអាចរៀនបានអ្វីខ្លះចេញពីគោលបំណងទាំងនោះដល់យកមកអនុវត្តនោះទេទោះបើខ្ញុំអាចចាប់ផ្ដើមនៅចំណុចនេះក៏ដោយតែផ្ទុយទៅវិញចំណុចស្នូលគឺថាយើងនឹងពិនិត្យមើលលក្ខណៈសម្បត្តិគោលមួយចំនួនរបស់ស្ដេចដាវីតហើយថាតើយើងអាចរៀនបានអ្វីខ្លះចេញពីចំណុចទាំងនោះព្រះជាម្ចាស់បានមានប្រាប់បន្ទូលអំពីស្ដេចដាវីតថាយើងរកបានដាវីតកូនរបស់អ៊ីសាយជាមនុស្សម្នាក់ត្រូវចិត្តយើងដែលនឹងធ្វើតាមចិត្តយើងគ្រប់ចំពោះក្នុងកាន់គម្ពីរកិច្ចការចំពោះ13ខ22ហើយបងប្អូនអាចអានបន្ថែមទៀតនៅក្នុងសម្ពាធខ្សែទី1ចំពោះ13ខ14ដំណតំកើង89ខ20និងកិច្ចការចំពោះ7ខ46បងប្អូនតាស្ដេចដាវីតបានធ្វើអ្វីឬក៏មានលក្ខណៈយ៉ាងម៉េចដែលធ្វើឲ្យប្រជាម្ចាស់ដាក់ងារលើគាត់ថាជាបុគ្គលដែលត្រូវនឹងប្រហតិរបស់ព្រះអង្គនេះគឺជាសំណួរដែលយើងនឹងចំណាយពេលឆ្លើយជាមួយគ្នានៅវេលាដ៏ខ្លីខាងមុខនេះបាទតាមពិតទៅយើងនឹងបែងចែក
ស្កេតបាននេះទៅជា2ពីព្រោះមានចំណុចច្រើនដែលយើងអាចសិក្សាជាមួយគ្នាខ្ញុំមាន8ចំណុចទាំងអស់ប៉ុន្តែយើងនឹងគ្រាន់តែសិក្សាជាមួយគ្នាតែ4ចំណុចដំបូងសិននៅអាទិត្យនេះទី1ដាវីតគឺជាមនុស្សដែលត្រូវនឹងព្រះហឫទ័យរបស់ព្រះអង្គបងប្អូនសូមបីតែមុនពេលដែលហោរាសំញាបានមកចាក់ប្រេងតាំងនៅលើស្ដេចដាវីតនៅលើដាវីតដែលជាក្មេងនៅឡើយនៅពេលនោះប្រហែលជាតំណងអាយុ16ឆ្នាំឲ្យធ្វើជាស្ដេចនៅអ្នកនិពន្ធកានកពីសំញាខ្សែទី1ឈ្មោះ13ខ16បានប្រាប់យើងថាប្រជាជាតិកំពុងតែស្វែងរកមនុស្សម្នាក់ទៀតក្រៅពីស្ដេចសូលដែលត្រូវនឹងប្រហារតីព្រះអង្គរួចស្រេចទៅហើយបងប្អូនព្រះអង្គកំពុងតែស្វែងរករួចស្រេចទៅហើយហើយប្រជាជាតិបានជ្រើសរើសដាវីតមិនមែនមកពីគាត់មានរូបឆោមស្រស់ស្អាតសង្ហានោះទេបងប្អូនប៉ុន្តែគឺប្រជាជាតិសម្លឹងមើលឯបេះដូងរបស់គាត់បងប្អូនសម្លឹងមើលឯបេះដូងរបស់គាត់ដូច្នេះយើងឃើញថាប្រជាជាតិសពប្រហារតីចង់បានបុគ្គលណាដែលមានបេះដូងដូចជាព្រះចិន្តារបស់ព្រះអង្គបេះដូងដែលនឹងបាក់បែកដូចជាអ្វីដែលនឹងធ្វើឲ្យព្រះចិន្តារបស់ព្រះអង្គបាក់បែកឈឺចាប់ខ្ទេចខ្ទាំបេះដូងដែលនឹងអស់សបាយនឹងអ្វីដែលប្រជាជាតិអស់សបាយផងដែរដូច្នេះសំណួរសួរថាតើបេះដូងរបស់បងប្អូនសពថ្ងៃនេះមានសន្តានយ៉ាងដូចម្តេចដែរពីព្រោះបងប្អូនចំពោះព្រះអង្គបេះដូងយើងសំខាន់ណាស់បាទសំខាន់ជាងខួរក្បាលរបស់យើងទៅទៀតសំខាន់ជាងអ្វីដែលយើងអាចបានធ្វើបានទៅទៀតបាទដូច្នេះបានជាអ្នកមានស្នេហាគេតែងតែសារភាពគ្នាទៅវិញទៅមកដូចជាថាបងឲ្យបេះដូងបងទៅអូនបងស្រឡាញ់អូនពេញបេះដូងឬក៏អូនស្រឡាញ់បងអស់ពីចិត្តអីចឹងបាទដូចគ្នាបងប្អូនព្រះអង្គចង់បានបេះដូងរបស់យើងទាំងស្រុងមិនមែនបេះដូងយើងមួយផ្នែកនោះទេបាទព្រះអង្គមិនចង់មានស្នេហាលុបលាក់ជាមួយយើងនោះទេបងប្អូនឬក៏ស្នេហាលេងលេងព្រះអង្គចង់មានស្នេហាដ៏ពិតស្មោះត្រង់ជាមួយនឹងយើងជាងនិយាយថាចាប់តាំងពីគ្រាដំបូងបេះដូងរបស់ស្ដេចដាវីតគឺជាបេះដូងដែលចង់ផ្គាប់ព្រះហឫទ័យប្រជាម្ចាស់បន្ទាប់ពីហោរាសំញាបានចាក់ប្រេងតាំងលើដាវីតយើងឃើញថាព្រះវិញ្ញាណរបស់ប្រជាម្ចាស់បានយាងមកសន្ធិដ្ឋលើដាវីតយ៉ាងសម្បើមចំណុចទី2ដាវីតគឺជាបុគ្គលដែលមានជំនឿបងប្អូនដាវីតនិងកូលីយ៉ាតគឺដំណងជាដំណើររឿងដែលគេស្គាល់ខ្លាំងជាងគេក្នុងដំណើររឿងនានានៅក្នុងជីវិតរបស់ដាវីតក្នុងដំណើររឿងមួយនេះយើងឃើញអំពីលក្ខណៈសម្បត្តិទី2របស់គាត់ត្រង់ថានៅពេលដែលគាត់ទៅច្បាំងនឹងលោកកូលីយ៉ាតគាត់បានបង្ហាញថាគាត់ជាបុគ្គលដែលមានជំនឿបាទសំខាន់មែនតើបងប្អូនហើយកំហឹងរបស់គាត់ក៏ជាកំហឹងដ៏សុចរិតគឺជាកំហឹងដែលផ្ដល់កម្លាំងចិត្តដល់គាត់ដល់ជំនឿរបស់គាត់ក្នុងការការពារកេរ្តិ៍ឈ្មោះព្រះនាមនៃកងទ័ពនៃព្រះយេហូវ៉ាដែលគាត់កំពុងតែទៅច្បាំងជាមួយក្នុងកាន់កាពីសំញ្ញាខ្សែទី1ចំពោះ17ខ28អ្នកនិពន្ធបានចែងថាត្បិតតាសាសភីលីស្ទីនដែលឥតកាត់ស្បែកនេះជាអ្វីបានជាហ៊ានប្រកួតនឹងពលតបរបស់ព្រះដ៏មានព្រះជន្មរស់នៅខ36និង45ក៏បានប្រើប្រាស់ឃ្លាដូចនេះផងដែរខមួយនេះបង្ហាញថាកំហឹងរបស់ដាវីតបងប្អូនសុចរិតពីព្រោះគាត់ខឹងជំនួសព្រះជាម្ចាស់ដោយដែលលោកម៉ូសេបានខឹងក្នុងខណ្ឌកាពីខមណានចំពោះ32ខ19និងខ35នៅពេលដែលសាសអ៊ីស្រាអែលបានថ្វាយបង្គំរូបគោដែលធ្វើពីមាសហើយនៅពេលដែលព្រះយេស៊ូវបណ្ដេញមកហ្វូងមនុស្សចេញពីព្រះវិហារនៅក្នុងកាលពីម៉ាថាយចំពោះ21ម៉ាកុសចំពោះ11និងលូកាចំពោះ19ដូចគ្នាផងដែរដាវីតខឹងព្រោះសាសភីលីស្ទីនម្នាក់នេះ
ដែលមិនបានកាត់ស្បែកកំពុងតែសោចំអកលោកលើយដាក់ព្រះនាមនៃព្រះរបស់គាត់បងប្អូនពេលដែលបងប្អូនឮគេយកឈ្មោះព្រះអង្គប្រើប្រាស់ក្នុងលក្ខណៈឥតប្រយោជន៍តើបងប្អូនខឹងជំនួសព្រះអង្គដែរឬទេឬក៏បងប្អូនគ្រាន់តែអោះអត់អីអើធ្វើមិនឬក៏បងប្អូនហ៊ាននិយាយទៅគេថាកុំឲ្យប្រើប្រាស់ឈ្មោះព្រះអង្គខុសបែបហ្នឹងទី3ដាវីតគឺជាបុគ្គលដែលមានកំហឹងដោយសុចរិតដូចដែលយើងបាននិយាយជាមួយគ្នាត្រួសបងប្អូនការមានកំហឹងគឺជាមិនមែនជាអ្វីខុសនោះទេប្រសិនបើយើងខឹងដោយសុចរិតបាទសំខាន់បងប្អូនការមានកំហឹងមិនមែនជាបញ្ហាទេប្រសិនបើយើងខឹងដោយសុចរិតប៉ុន្តែប្រសិនបើយើងខឹងដោយមិនសុចរិតនោះបានវាជាបញ្ហាចំណុចត្រង់នេះបងប្អូនគឺថាគាត់ចង់ទៅច្បាំងជាមួយនឹងកូលីយ៉ាតហើយបង្ហាញឲ្យយើងឃើញថាជំនឿរបស់គាត់គឺប្រៀបដូចជាជំនឿរបស់កូនក្មេងដែរជំនឿរបស់ដាវីតគឺនៅលើព្រះជាម្ចាស់ព្រោះគាត់ដឹងថាព្រះជាម្ចាស់នឹងរកដំណោះស្រាយសម្រាប់គាត់នៅត្រង់នេះនឹងជួយគាត់សម្លាប់កូលីយ៉ាតទំនងជាបងប្អូនចាំឲ្យថាតាមពិតទៅត្រង់នេះស្ដេចសូលគួរតែជាអ្នកដែលចេញទៅច្បាំងពីព្រោះនោះជាអ្វីដែលនៅពេលដែលគេជ្រើសរើសរកស្ដេចយកស្ដេចនៅសម្ញាខ្សែទី1គឺគេចង់បានស្ដេចដែលនឹងចេញទៅសោច្បាំងជំនួសគេសោរៀបលើពួកគេថ្កោលទៅលើពួកគេដូចជាស្ដេចនៃសាសនានីប៉ុន្តែយើងឃើញថាស្ដេចសូលនឹងសាសអ៊ីស្រាអែលមិនបានធ្វើដូច្នោះនោះទេតែពួកគាត់ខ្លាចថាមិនហ៊ានចេញទៅច្បាំងចំណែកឯដាវីតវិញគឺជាបុគ្គលដែលបានចេញទៅច្បាំងហើយយកឈ្នះលើលោកកូលីយ៉ាតដែលនេះនាំឲ្យសាសអ៊ីស្រាអែលមានជ័យជំនះបងប្អូនការនេះបានកើតឡើងមុនដាវីតបានក្លាយជាស្ដេចទៅទៀតពិតជាអស្ចារ្យមែនហើយគាត់អាចធ្វើការនេះបានដោយសារជំនឿរបស់គាត់គឺនៅលើព្រះជាម្ចាស់បាទដែលទទួលបានកម្លាំងចិត្តពីកំហឹងដែលសុចរិតសំខាន់បងប្អូនដាវីតធ្វើការនេះបានដោយសារជំនឿរបស់គាត់នៅលើព្រះអង្គហើយកម្លាំងចិត្តរបស់គាត់គឺកើតចេញពីកំហឹងដែលសុចរិតហើយនេះឯងជាចំណុចដែលធ្វើឲ្យប្រជាម្ចាស់ហើយគាត់ថាជាមនុស្សត្រូវនឹងព្រះហឫទ័យរបស់ទ្រង់ហើយនៅពេលក្រោយយើងក៏ឃើញផងថានៅពេលគាត់មិនគ្រាន់តែការពារព្រះនាមរបស់ប្រជាម្ចាស់នោះទេប៉ុន្តែគាត់ក៏បានការពារស្ដេចសូលផងដែរដោយគាត់មិនបានអនុញ្ញាតឲ្យកូនចៅរបស់គាត់សម្លាប់ស្ដេចសូលពីព្រោះគាត់រាប់ស្ដេចសូលថាជាបុគ្គលដែលប្រជាម្ចាស់បានជ្រើសតាំងឲ្យធ្វើជាស្ដេចឲ្យធ្វើជាអ្នកដឹកនាំហើយដូច្នេះហើយបានជាគាត់មិនហ៊ានលូកដៃប្រឆាំងនឹងបុគ្គលដែលប្រជាម្ចាស់បានជ្រើសតាំងការអនុវត្តបងប្អូនតើចំណុចនេះមានន័យយ៉ាងដូចម្ដេចចំពោះយើងចំពោះបងប្អូនគឺមានន័យថាបងប្អូនយើងក៏គួរមានកំហឹងដែលសុចរិតនឹងជំនឿដូចជាកូនក្មេងជាជាងមិនមានជំនឿដូចជាស្ដេចសូលនិងពួកសាសន៍អ៊ីស្រាអែលដែលមានការភ័យខ្លាចហើយមិនហ៊ានចេញទៅច្បាំងប្រកបណាបងប្អូនមានពេលវេលាដែលយើងត្រូវអង្គុយចោះកុយគុណរៀបយុទ្ធសាស្ត្រដូចស្ដេចសូលទំនងជាកំពុងធ្វើប៉ុន្តែយើងក៏មិនគួរភ្លេចផងដែរថាបងប្អូនយើងមិនគួរភ្លេចថាប្រាជ្ញាដ៏ពិតមិនឆាចោលជំនឿនោះទេជាពិសេសជំនឿដូចជាកូនក្មេងដល់ទៀតបងប្អូនប្រាជ្ញាដ៏ពិតមិនឆាចោលជំនឿនោះទេជាពិសេសជំនឿដូចជាកូនក្មេងបងប្អូនដូចដែលយើងបានសិក្សាជាមួយគ្នាក្នុងកម្មវិធីយ៉ាកុបប្រសិនបើយើងមិនមានប្រាជ្ញាព្រះអង្គបានប្រាប់ឲ្យយើងទូសុំពីព្រះអង្គឲ្យព្រះអង្គនឹងប្រទានដល់យើងដោយសប្បុរសបងប្អូនតើអ្នកដតីនឹងស្គាល់បងប្អូនថាជាបុគ្គលតែខឹង
ដូចដែលអ្វីដែលធ្វើឲ្យប្រជាម្ចាស់ក្រដែរទេបាទហើយថាតើគេនឹងចងចាំបងប្អូនថាជាបុគ្គលដែលមានជំនឿដូចជាកូនក្មេងមកតបពីបងប្អូនស្លាប់ទៅដែរទេព្រះសួរបានមានប្រមទូលនៅក្នុងកានគម្ពីរម៉ាថាយចំពោះ17ខ20ថាប្រសិនបើយើងមានជំនឿប៉ុនក្របពូជម្យ៉ាងដល់ល្អិតទូចមែនតើបងប្អូននោះយើងក៏អាចនឹងរើភ្នំផងដែរនិយាយដល់ឲ្យថាយើងបានសង្គ្រោះតាមរយៈព្រះគុណដោយសារជំនឿជំនឿយើងសំខាន់បងប្អូនហើយជំនឿរបស់យើងក៏មិនកើតចេញពីយើងខ្លួនឯងផ្ទាល់ដែរគឺកើតចេញពីព្រះជាម្ចាស់ដែលព្រះអង្គបានធ្វើការព្រះអង្គបានធ្វើឲ្យយើងមានជំនឿក្នុងចិត្តរបស់យើងដើម្បីនឹងទទួលជឿលើព្រះអង្គដូច្នេះបានជាសព្វពុទ្ធថាយើងមិនអាចនឹងអួតបានតែបើសិនមិនយើងអួតគឺយើងអួតនៅក្នុងព្រះអង្គវិញចំណុចមួយទៀតដែលបានបង្ហាញអំពីជំនឿរបស់ស្ដេចដាវីតគឺត្រង់ថាគាត់ទុកចិត្តថាព្រះជាម្ចាស់នឹងរំដោះគាត់បាទនៅពេលដែលស្ដេចសូលបានប្រាប់ដាវីតថាគាត់មិនអាចទៅច្បាំងជាមួយនឹងលោកកូលីយ៉ាតបានទេពីព្រោះគាត់នៅក្មេងស្របពេលដែលកូលីយ៉ាជាបុគ្គលដែលមានបទពិសោធន៍ច្រើននៅក្នុងការធ្វើសង្គ្រាមបាទគឺដាវីតបានឆ្លើយតបដោយរៀបរាប់អំពីការដែលគាត់បានធ្លាប់សម្លាប់សត្វសឹងនិងសត្វខ្លាឃ្មុំដែលព្យាយាមមកស៊ីឈាមរបស់ពួកគាត់បាទសូមផ្ទៀងជាមួយខ្ញុំនៅក្នុងខ30បួននោះដាវីតដំណាលរឿងទូលស្ដេចដាវីតមានថាដាវីតរៀបរាប់រឿងប្រាប់ថាពីដើមដែលទូលបង្គំជាអ្នកបម្រើរបស់ព្រះអង្គធ្លាប់ឃ្វាលជីវិតរបស់ឪពុកបើពេលណាមានសឹងឬក៏ខ្លាឃ្មុំមកចាប់យកកូនឈាមពីហ្វូងទៅទូលបង្គំក៏ដេញតាមប្រហារវាដោះឈាមនោះឲ្យរួចចេញពីមាត់វាមកបើកាលណាវាស្ទុះមកលើទូមង្គមនោះទូមង្គមបានចាប់វាត្រង់ពុកចង្ការបាទចាប់វាត្រង់ចង្ការវាយសម្លាប់ចោលតែម្ដងបាទទូមង្គមជាអ្នកបម្រើរបស់ព្រះអង្គបានប្រហារទាំងសត្វសឹងនិងសត្វខ្លាឃ្មុំដូច្នេះសាសហ្វីលីស្ទីនដែលឥតកាត់ស្បៃនេះនឹងដូចជាសត្វមួយនេះដែរត្បិតវាបានប្រកួតនឹងពលទ័ពនៃព្រះដ៏មានប្រជញ្ញៈរស់នៅដាវីតក៏ទូលទៀតថាអើព្រះយេហូវ៉ាជាព្រះដែលបានជួយទូលបង្គំឲ្យរួចពីក្រចកសឹងនិងខ្លាឃ្មុំទ្រង់ក៏នឹងជួយឲ្យរួចពីកណ្ដាប់ដៃសាសភីលីស្ទីននេះដែរដូច្នេះស្ដេចសូលក៏បានមានរាជអង្ការថាចូលទៅចោះសូមព្រះយេហូវ៉ាគង់ជាមួយនឹងឯងយើងឃើញថាតាំងពីក្មេងបងប្អូនដាវីតបានទុកចិត្តលើព្រះអង្គដោយដឹងអំពីប្រភពនៃជំនឿរបស់គាត់ថាគឺនៅកាត់ចេញពីព្រះអង្គផ្ទាល់ហើយលទ្ធផលនៃជំនឿរបស់គាត់គឺត្រង់ថាព្រះជាម្ចាស់បានផ្ដល់កម្លាំងដល់គាត់បងប្អូនផ្ដល់កម្លាំងដល់គាត់ក្នុងការសម្លាប់សត្វសឹងសត្វខ្លាឃ្មុំហើយឥឡូវនេះយៈបាទកូលីយ៉ាតគាត់មានធំមែនតើដែលគេស្មើរាប់គាត់ថាជាយៈនៅចំនួនហ្នឹងលើពីនេះទៅទៀតក្នុងខ45ដល់47យើងឃើញអំពីការឆ្លើយតបរបស់ដាវីតទៅកាន់ការសោចចំអករបស់លោកកូលីយ៉ាថានៅថ្ងៃនេះព្រះយេហូវ៉ានឹងប្រគល់ឯងមកក្នុងកណ្ដាប់ដៃរបស់យើងហើយយើងនឹងវាយឯងហើយកាត់ក្បាលឯងយកទៅនៅថ្ងៃនេះសូមគាត់សង្កត់ត្រង់ថាដាវីតបានលើកឡើងថាព្រះយេហូវ៉ានឹងប្រគល់កូលីយ៉ាមកគាត់គាត់បានលើកឡើងថាថ្ងៃនេះដោយសាររដ្ឋអំណាចរបស់អញផ្ទាល់អញនឹងទៅសម្លាប់កុលយាតឯងនោះទេគាត់បានលើកឡើងដូច្នេះបងប្អូនរាល់ពេលណាដែលកិរិយាសព្ទប្រគល់ត្រូវបានប្រើប្រាស់យើងឃើញយ៉ាងច្បាស់លាស់ថាព្រះជាម្ចាស់គឺជាប្រធាននៃប្រយោគនោះ
យើងឃើញអំពីជំនឿរបស់ដាវីតក្នុងបទពិសោធន៍របស់គាត់ត្រង់ថាប្រជាម្ចាស់បានជួយគាត់បងប្អូនឲ្យរួចពីក្រចកសឹងនិងខ្លាឃ្មុំហើយឥឡូវនេះព្រះអង្គក៏នឹងប្រគល់កូលីយ៉ាតមកកណ្ដាប់ដៃរបស់គាត់ផងដែរបងប្អូនវាប្រៀបដូចជាការដែលយើងចូលទៅអពុជនីយឋានណាមួយហើយយើងក៏មកក្បាលកូលីយ៉ាតហើយគេយកមកឲ្យយើងនៅលើថាសបាទនេះគឺជារូបភាពដែលពាក្យនេះកំពុងតែបង្ហាញបងប្អូនអស្ចារ្យមែនទែនហើយក្នុងអត្ថន័យចំចំគឺថាព្រះជាម្ចាស់កំពុងតែប្រគល់លោកកូលីយ៉ាតក្នុងកណ្ដាប់ដៃដាវីតឲ្យសម្លាប់ចោលតែម្ដងបាទជាថ្មីម្ដងទៀតបងប្អូនចំណុចនេះបង្ហាញអំពីជំនឿរបស់ដាវីតត្រង់ថាគាត់បានទុកចិត្តលើព្រះជាម្ចាស់ឲ្យទ្រង់ប្រគល់លោកកូលីយ៉ាតមកកណ្ដាប់ដៃរបស់គាត់ជំនឿរបស់គាត់គឺមិនមែនលើគ្រឿងសឹករបស់ស្ដេចសូលឬក៏លើដាវីតនោះទេប៉ុន្តែគឺលើព្រះជាម្ចាស់ផ្ទាល់បងប្អូនអញ្ចឹងតើជំនឿរបស់បងប្អូនសប្តាហ៍ថ្ងៃនេះនៅឯណាផ្ទុយទៅវិញលោកកូលីយ៉ាតលោកកូលីយ៉ាតបានមកច្បាំងដោយកាន់ដាវកាន់លំពែងកាន់ដែកភួយប្រភពនៃអាវុធរបស់ដាវីតគឺក្នុងព្រះនាមរបស់ព្រះយេហូវ៉ានៃពួកពលបរិវារផ្ទាល់ព្រះយេហូវ៉ាមិនបានសង្គ្រោះដោយសារដាវឬលំពែងទេបងប្អូនដូចនៅក្នុងខ45និងខ47បានលើកឡើងប៉ុន្តែព្រះជាម្ចាស់គឺជាប្រភពនៃជំនួយមិនមែនគ្រឿងអាវុធនោះទេប្រសិនបើបងប្អូនជាគ្រីស្ទបូស័តបងប្អូននោះប្រភពនៃអំណាចដែលយើងមានឥឡូវនេះគឺដូចដាវីតផងដែរព្រះនៃពួកពលបរិវាររបស់ស្ដេចដាវីតក៏ជាព្រះរបស់យើងផងដែរបងប្អូនព្រះយេហូវ៉ានៃពួកបរិវារគឺជាព្រះនាមមួយរបស់ព្រះអង្គហើយពាក្យពលបរិវារគឺជាពាក្យចាស់កម្រើលមួយដែលមានន័យថាកងទ័ពហើយព្រះនាមនេះគឺសំដៅទៅលើភាពជាអ្នកដឹកនាំឬក៏អំណាចរបស់ព្រះជាម្ចាស់ក្នុងការបញ្ជាកងទ័ពរបស់ព្រះអង្គនៅឯស្ថានសួគ៌ឲ្យធ្វើតាមព្រះហឫទ័យរបស់ទ្រង់អញ្ចឹងបងប្អូនជាថ្មីម្ដងទៀតយើងឃើញថាប្រភពនៃទំនុកចិត្តរបស់ស្ដេចដាវីតគឺត្រង់ថាគាត់មានជំនឿលើព្រះជាម្ចាស់ហើយមានអំណាចប្រជេស្តាក្នុងការដែលមានអំណាចប្រជេស្តាក្នុងការបញ្ជាកងទ័ពរបស់ព្រះអង្គជាការអនុវត្តនៅពេលដែលយើងប្រឈមមុខនឹងទុក្ខលំបាកភាពវេទនាកាលៈទេសៈលំបាកពិបាកនឹងការរងទុក្ខក្នុងជីវិតនេះបងប្អូនតើយើងទុកចិត្តលើអ្នកណាតើយើងរត់ទៅរកអ្នកណាតើយើងរត់ទៅរកភាពសំណុកសុខស្រួលភាពអស់សប្បាយមិត្តភ័ក្តិរបស់យើងដាក់នឹងដាក់ឬក៏យើងរត់ទៅរកប្រជាម្ចាស់ផ្ទាល់បងប្អូនពិតណាស់ប្រជាម្ចាស់បានប្រទានបញ្ញាដល់យើងដែលអាចច្នៃប្រឌិតរបស់របរជាច្រើនដែលយើងអាចប្រើប្រាស់វាបានដើម្បីកំសាន្តចិត្តរបស់យើងប៉ុន្តែសូមកុំឲ្យប្រកាសប៉ុន្តែបងប្អូនសូមប្រកាសក្នុងចិត្តយើងឲ្យច្បាស់ថាតើអ្នកណាឬក៏កន្លែងណាដែលយើងដាក់ទំនប់ចិត្តរបស់យើងជាចម្បងហើយប្រកាសណាព្រះជាម្ចាស់ក៏បានប្រទានដល់យើងដែលអ្នកជឿបាទពិតណាស់ព្រះជាម្ចាស់បានប្រទានប្រាជ្ញាដល់យើងបងប្អូនដែលយើងអាចច្នៃប្រឌិតរបស់របរជាច្រើនដែលយើងគួរប្រើប្រាស់ដើម្បីនឹងកំសាន្តចិត្តយើងប៉ុន្តែសូមឲ្យប្រកាសក្នុងចិត្តយើងឲ្យច្បាស់ថាតើអ្នកណាឬក៏កន្លែងណាបងប្អូនដែលយើងទុកដាក់ទំនប់ចិត្តរបស់យើងជាចម្បងសំខាន់មែនទែនបងប្អូនហើយប្រកាសថាប្រជាម្ចាស់ក៏បានប្រទានដល់យើងឲ្យមានអ្នកជឿនៅជាមួយយើងដើម្បីឲ្យយើងយកអាសាគ្នាទៅវិញទៅមកប៉ុន្តែតើយើងទុកចិត្តលើមនុស្សជាចម្បង
ឬក៏លើព្រះជាម្ចាស់ជាចម្បងបងប្អូនសូមចងចាំថាមនុស្សនឹងតែងតែបរាជ័យយើងប៉ុន្តែព្រះជាម្ចាស់ទ្រង់មិនចេះបរាជ័យឡើយបងប្អូនដូច្នេះសូមទុកចិត្តលើព្រះជាម្ចាស់ជាចម្បងចុះបងប្អូនសូមឲ្យយើងពឹងផ្អែកលើព្រះជាម្ចាស់ព្រោះយើងអាចទីពឹងលើទ្រង់បានបាទសូមទុកចិត្តលើព្រះជាម្ចាស់ព្រោះយើងអាចទុកចិត្តលើទ្រង់បានសូមមានភាពស្មោះត្រង់ជាមួយនឹងខ្លួនឯងត្រង់ថាតើពីដើមបងប្អូនបានធ្វើអ្វីខ្លះហើយឥឡូវនេះតើបងប្អូននឹងធ្វើអ្វីខុសប្លែកពីមុនតើបងប្អូនតើអ្នកដតីនឹងស្គាល់ថាបងប្អូនជាបុគ្គលដែលទុកចិត្តលើប្រជាម្ចាស់ជាអ្នកដែលរត់ទៅរកប្រជាម្ចាស់ក្នុងរាល់គ្រប់កាលៈទេសៈនៃជីវិតរស់នៅជាប្រចាំថ្ងៃដែរឬទេបងប្អូនកាន់គម្ពីរពេត្រុសខ្សែទី1ចំពោះ5ខ7ថាឲ្យយើងបង្គាប់ឲ្យយើងផ្ទេររាល់ទុកលំបាកទុកកង្វល់របស់យើងទៅឯព្រះជាម្ចាស់ហើយអ្វីពីព្រោះព្រះជាម្ចាស់យកប្រារតីទុកដាក់នឹងយើងបាទភាសាស្នេហាសប្តាហ៍នេះប្រហែលជាគេថាព្រះជាម្ចាស់ខែអំពីយើងបងប្អូនព្រះជាម្ចាស់រវីរវល់ខ្វល់ខ្វាយអំពីយើងហើយដែលហើយបានជាយើងគួរតែថ្វាយរាល់បញ្ហារបស់យើងទៅកាន់ព្រះតាមរយៈការអធិស្ឋានដោយយើងមកសិក្សាជាមួយគ្នាបងប្អូនកាន់គម្ពីរសុភាសិតជំពូក18ខ10បានចែងដូចតទៅថាព្រះនាមព្រះយេហូវ៉ាជាពំមមួនមនុស្សសុចរិតរត់ចូលទៅពឹងជ្រកហើយមានសេចក្តីសុខបងប្អូនសពស្គាល់ទេថាហេតុអ្វីបានតែនៅពន់ព្រៀបធៀបព្រះនាមរបស់ព្រះអង្គទៅជាមួយនឹងពំពីព្រោះបងប្អូននៅសម័យនោះនៅពេលពំគឺជាអាគារមួយដ៏ខ្ពស់បំផុតឬក៏ជាកន្លែងមួយដ៏ខ្ពស់បំផុតដូច្នេះប្រសិនបើអ្នកធ្វើស្រែចម្ការនៅជាយក្រុងពេលដែលថ្ងៃលិចហើយពួកគាត់នឹងអាចឃើញពន្លឺជះហើយគាត់អាចរកផ្លូវទៅផ្ទះរបស់គាត់វិញឬក៏នៅពេលដែលគាត់កំពុងតែនៅទីវាលបន្ទាប់មកមានគេមកច្បាំងវាយលុកស្រុករបស់គាត់គាត់អាចរត់ទៅរកទុំទូបើពេលយប់ប្រសិនបើមានព្រះច័ន្ទព្រះច័ន្ទនឹងចាំងពន្លឺពំនោះដូច្នេះហើយគេអាចទៅរកពំទៅបានដូច្នេះហើយបានជាអ្នកនិពន្ធថាព្រះនាមរបស់ព្រះអង្គគឺជាពំដ៏មមួនព្រះសូបានមានប្រាំតូក្នុងកាន់កាពីយូហានចំពោះ14ខ13ដល់ខ14ថាខ្ញុំនឹងធ្វើកិច្ចការគ្រប់យ៉ាងដែលអ្នករកគ្នាទូសុំក្នុងនាមខ្ញុំដើម្បីឲ្យព្រះយេហូវ៉ាបានបង្កើតឡើងដើម្បីឲ្យព្រះវរបិតាបានដំកើឡើងក្នុងព្រះរាជបុត្រាបាទអ្នករកគ្នាសូមអ្វីក្នុងនាមខ្ញុំនឹងធ្វើកិច្ចការនោះបងប្អូនដោយដែលយើងមកសិក្សាជាមួយគ្នាក្នុងកាន់កាពីយ៉ាកុបគឺមិនមែនថាយើងសុំដើម្បីប្រាប្រាស់ដោយអាត្មានិយមសម្រាប់ខ្លួនឯងនេះទេប៉ុន្តែយើងសូមដើម្បីថ្វាយចិត្តល្អដល់កាន់ព្រះអង្គក្នុងការដែលយើងប្រាប្រាស់វាអ្នកបម្រើព្រះភិក្ខុជនបងប្អូនរស់នៅដោយពឹងផ្អែកលើការផ្គត់ផ្គង់របស់ប្រជាម្ចាស់ពីប្រជាម្ចាស់តាមរយៈរាជរបស់ទ្រង់តែត្រង់នេះខ្ញុំចង់មានន័យថាបងប្អូនដែលកំពុងតែមានជំនឿលើប្រជាម្ចាស់ក្នុងការដែលព្រះអង្គនឹងផ្គត់ផ្គង់នៅរាល់តម្រូវការរបស់បងប្អូនលើពីនេះទៅទៀតក្នុងសម័យនៃជំងឺរាតត្បាតយើងទាំងអស់គ្នាសិតតែប្រឈមមុខនឹងការបាត់បង់ការងារការបាត់បង់ប្រាក់ខែប៉ុន្តែបងប្អូនទំនប់ចិត្តរបស់យើងលើប្រជាម្ចាស់គួរតែគ្របដណ្ដប់លើរាល់ចំណុចទាំងអស់នៃជីវិតរស់នៅជាប្រចាំថ្ងៃរបស់យើងដល់ទីបងប្អូនទំនប់ចិត្តរបស់យើងលើប្រជាម្ចាស់គួរតែគ្របដណ្ដប់លើរាល់ចំណុចទាំងអស់នៃជីវិតរស់នៅប្រចាំថ្ងៃរបស់យើងមិនមែនគ្រាន់តែនៅលើលុយកាក់អំហោបអាហារជាប្រចាំថ្ងៃនោះទេប៉ុន្តែគឺរាល់ចំណុចនៃជីវិតរបស់យើង
ក្នុងជំពូកនេះបានប្រាប់យើងថាដាវីតក៏បានសម្លាប់កូលីយ៉ាតហើយសាអ៊ីស្រាអែលនិងសាយូដាក៏បានយកជ័យជំនះលើសាសភីលីស្ទីនដេញតាមរហូតពួកសាសភីលីស្ទីនទៅក្នុងវាលច្រកភ្នំរហូតដល់ទ្វារក្រុងអេក្រង់ហើយពួកភីលីស្ទីនដែលត្រូវរបួសគេក៏ដួលតាមផ្លូវដែលទៅស្អារ៉ាមរហូតដល់ស្រុកកាននិងក្រុងអេក្រង់បងប្អូនទីក្រុងអេក្រង់គឺជារាជធានីគោលរបស់ពួកសាសភីលីស្ទីនមានន័យថាជ័យជំនះនេះគឺវាយលុករហូតដល់រាជធានីរបស់ពួកគេតែម្ដងមិនមែនគ្រាន់តែចម្បាំងឈ្នះនៅតាមភូមិតាមខេត្តទេប៉ុន្តែគឺទៅដល់ទីក្រុងគោលរបស់ពួកគេចំណុចទី4សេចក្តីស្រឡាញ់ដ៏ពិតចំពោះរាជរបស់ព្រះជាម្ចាស់ដាវីតមានសេចក្តីស្រឡាញ់យ៉ាងពិតស្មោះត្រង់ជាមួយនឹងរាជរបស់ព្រះអង្គសេចក្តីស្រឡាញ់ដ៏ពិតចំពោះរាជរបស់ព្រះជាម្ចាស់គឺជាលក្ខណៈសម្បត្តិទី4របស់ស្ដេចដាវីតដែលបណ្ដាលឲ្យព្រះជាម្ចាស់រាប់គាត់ថាជាបុគ្គលជាមនុស្សត្រូវនឹងព្រះហឫទ័យរបស់ទ្រង់យើងឃើញអំពីចំណុចនៃសេចក្តីស្រឡាញ់មួយនេះយ៉ាងច្បាស់លាស់ក្នុងទំនាក់ទំនងរបស់គាត់ដែលគាត់មានដែលស្ដេចដាវីតមានជាមួយនឹងយូណាថានដែលតាមពិតទៅគួរតែជាខ្មាំងសត្រូវរបស់គាត់ពីព្រោះយូណាថានគឺនឹងត្រូវខ្លាចជាស្ដេចបន្ទាប់ពីស្ដេចសូលស្លាប់ទៅប៉ុន្តែដាវីតនិងសូលគាត់នឹងដាវីតនិងយូណាថានគាត់នៅតែបង្កើតជាមិត្តភាពជាមួយគ្នាហើយសម័យតែស្ដេចសូលក៏បានហាមយូណាថានកុំឲ្យចំណាយពេលច្រើនពេកជាមួយនឹងដាវីតព្រោះដាវីតទំនងជានឹងយកបល្ល័ង្កពីគាត់ប៉ុន្តែទោះជាយ៉ាងណាក្តីយើងឃើញអំពីសេចក្តីស្រឡាញ់រវាងដាវីតនិងយូណាថាននៅកាន់គម្ពីរសាមីអាខ្សែទី2ចំពោះ18បានប្រាប់យើងថាយូណាថាននិងដាវីតស្រឡាញ់គ្នាហើយទុកចិត្តគ្នាចិត្តរបស់ពួកគាត់មានការរួបរមគ្នាបាទបាននិយាយចំទៅបេះដូងរបស់គាត់ថាបីដូចជាជាប់ច្រវាក់ជាមួយនឹងគ្នាបងប្អូនពួកគេក៏ថែមទាំងបានធ្វើសេចក្តីតាំងសញ្ញាជាមួយគ្នាទៅផងតើបងប្អូនប៉ុន្មានអ្នកមានមិត្តភក្តិស្និទ្ធស្នាលបែបនេះសូមឲ្យមេដៃមួយបាទការអនុវត្តខ្ញុំសូមលើកទៅចិត្តឲ្យបងប្អូនមានទំនាក់ទំនងដោយចេតនាជាមួយនឹងមិត្តភក្តិរបស់យើងជាមួយនឹងមិត្តភក្តិរបស់បងប្អូនឲ្យយើងមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាស្គាល់គ្នាឲ្យបានច្បាស់លាស់មិនមែនគ្រាន់តែស្គាល់គ្នាលុំនោះទេបងប្អូនមិនថាយើងមានវ័យចំណាស់ប៉ុណ្ណាក៏ដោយប្រសិនបើយើងមិនមានភាពចេតនាក្នុងការបង្កើតមិត្តភាពឲ្យមានភាពស្និទ្ធស្នាលនោះយើងក៏នឹងមិនមានមិត្តភាពស្និទ្ធស្នាលឡើយបងប្អូនសូមបង្កើតទំនាក់ទំនងជាមួយនឹងមិត្តភក្តិដោយមានភាពស្និទ្ធស្នាលដោយបង្កើតពេលវេលាជួបជុំគ្នាព្រោះបងប្អូនវានឹងមិនកើតឡើងដោយឯងឯងនោះទេប្រសិនបើបងប្អូនចាំនោះនឹងចាំរហូតដល់ស្អែកគឺស្អែករហូតបងប្អូនស្អែកមិនដែលមកដល់ទេបងប្អូនដូច្នេះយើងត្រូវតែរៀបចំឥឡូវដើម្បីមានពេលវេលាជាមួយគ្នាទោះបើថាយូណាថានបានស្លាប់ជាយូរឆ្នាំក៏ដោយក៏នៅពេលដែលដាវីតបានក្លាយជាស្ដេចប្រមាណ23ឆ្នាំក្រោយមកលើសាសន៍អ៊ីស្រាអែលក៏គាត់មុនបន្ទាប់ពីគាត់បានទទួលការចាក់ប្រេងតាំងនៅសាមញ្ញខ្សែទី1ចំពោះ16ក៏ដោយក៏យើងឃើញថាគាត់នៅរក្សាសេចក្តីសន្យារបស់គាត់ភាពសាសនានៃមិត្តភាពរបស់គាត់ជាមួយនឹងយូណាថានដោយគាត់បង្ហាញក្តីស្រឡាញ់ចំពោះកូនរបស់យូណាថាននៅក្នុងកាន់គម្ពីរសាមញ្ញខ្សែទី2ចំពោះ9យើងឃើញពីការដែលដាវីតបង្ហាញការយកចិត្តទុកដាក់ចំពោះម៉ាភីបូសែតដែលជាកូនរបស់យូណាថានបាទតែមួយគត់ដែលនៅរស់ដែលយើងដឹង
អ្វីដែលសម័យនៅសម័យនោះបងប្អូននៅពេលដែលស្ដេចថ្មីឡើងសោយរាជ្យគឺគាត់តែងតែសម្លាប់រាជវង្សស្ដេចចាស់ចោលប៉ុន្តែនេះមិនមែនជាអ្វីដែលយើងឃើញដល់វាធ្វើនោះទេផ្ទុយទៅវិញគាត់បែរជាបង្ហាញការយកចិត្តទុកដាក់ក្តីស្រឡាញ់ក្តីមេត្តាករុណាដោយមិនសម្លាប់ដែលនេះបង្ហាញពីក្តីស្រឡាញ់ដ៏ពិតស្មោះត្រង់របស់គាត់ចំពោះព្រះព្រះយេហូវ៉ាបងប្អូនពាក្យព្រះハរតីសប្បុរសឬក៏ព្រះハរតីមេត្តាករុណាគឺជាការបកប្រែពីភាសាហេប្រឺហាសេតដែលអាចមានន័យផ្សេងទៀតដូចជាភាពស្មោះត្រង់ស្រឡាញ់មេត្តាករុណាភក្តីភាពអាណិតអាសូរស្រឡាញ់យ៉ាងស្មោះត្រង់គោរពតើតើនឹងពាក្យមួយនេះរបៀបមួយដែលអ្នកបកប្រែប្រាកម្ពីនៅប្រទេសមួយចំនួនធ្វើគឺគាត់បង្កើតពាក្យថ្មីដោយផ្គុំពាក្យតាមប្រមាណដែលខ្ញុំបានលើកឡើងជាមួយគ្នាដើម្បីនឹងព្យាយាមបញ្យល់អំពីអត្ថន័យឧទាហរណ៍គាត់អាចធ្វើដូចជាសេចក្តីស្រឡាញ់ដ៏ស្មោះត្រង់ឬក៏សេចក្តីស្រឡាញ់ដែលមានពេញទៅដោយក្តីមេត្តាករុណាភក្តីភាពអាណិតអាសូរនិយាយឲ្យខ្លីទៅពាក្យមួយនេះពិបាកបញ្យល់បន្តិចបងប្អូនព្រោះវាមានអត្ថន័យផ្គុំទាំងអស់គ្នានឹងពាក្យដែលខ្ញុំបានលើកឡើងហើយវាក៏ជាពាក្យដែលព្រះគម្ពីរបានប្រើប្រាស់ដើម្បីពណ៌នាអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះរាជរបស់ទ្រង់ក្នុងព្រះគម្ពីរសញ្ញាចាស់ផងដែរបាទហើយពាក្យនេះមានន័យដូចគ្នាក្នុងព្រះគម្ពីរសញ្ញាថ្មីដែលព្រះដ៏ជាព្រះវរបិតាបានប្រើប្រាស់ទៅកាន់ព្រះយេស៊ូវដែលជាព្រះរាជបុត្រារបស់ទ្រង់នៅពេលដែលទ្រង់កំពុងទទួលពិធីជំនុំទឹកហើយនឹងនៅពេលដែលទ្រង់បានបំផ្លាស់បំប្រែកាយលើភ្នំដាមអូលីវគឺជាពាក្យដូចគ្នាផងដែរបងប្អូននៅក្នុងម៉ាថាយចំពោះ17ហើយព្រះយេស៊ូវក៏បានប្រើប្រាស់ពាក្យដែលមានអត្ថន័យដូចនេះទៅនៅពេលដែលទ្រង់មានព្រះបន្ទូលសម្ដៅមកកាន់យើងហើយទ្រង់ក៏បានបង្គាប់ឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកដោយប្រើប្រាស់ពាក្យនេះដែរបងប្អូនការស្រឡាញ់បែបនេះតម្រូវឲ្យមានការផ្ដួចផ្ដើមពីយើងផ្ទាល់តែម្ដងដូចដែលព្រះអង្គបានផ្ដួចផ្ដើមដាវីតបានបង្ហាញទៅកាន់លោកម៉ាភីបូសេតដែលមានការផ្ដួចផ្ដើមនៃការស្រឡាញ់ដូច្នេះសំណួរសួរថាតើសេចក្តីស្រឡាញ់របស់បងប្អូនមានសន្តានយ៉ាងដូចម្ដេចសប្ដាហ៍នេះចុះចំណាយឲ្យសេចក្តីស្រឡាញ់ចំពោះព្រះជាម្ចាស់និងរាជរបស់ទ្រង់លោកដាវីតបានបង្ហាញអំពីក្តីស្រឡាញ់ដ៏ស្មោះត្រង់នេះក្នុងរបៀបដែលគាត់បានមិនបានសម្លាប់ស្ដេចសូព្រោះគាត់គោរពអំណាចដែលព្រះជាម្ចាស់បានដាក់លើជីវិតរបស់គាត់របៀបមួយទៀតដែលយើងឃើញអំពីការដែលដាវីតបង្ហាញពីក្តីស្រឡាញ់មួយនេះគឺនៅពេលដែលសាសអ៊ីស្រាអែលប្រឈមមុខនឹងជំងឺរាតត្បាតដោយសារដាវីតបានបញ្ជាមេតបឲ្យទៅស្រង់ឈ្មោះប្រជាជនគាត់បានទូលឲ្យព្រះជាម្ចាស់សម្លាប់គាត់ផ្ទាល់និងគ្រួសាររបស់គាត់ជាជាងសម្លាប់រាសាសអ៊ីស្រាអែលការអនុវត្តបងប្អូនក្នុងជីវិតរស់នៅរបស់យើងរបស់បងប្អូនតើសេចក្តីស្រឡាញ់របស់យើងមានភាពស្មោះត្រង់ដែរឬទេចំពោះអ្នកដែលនៅជុំវិញយើងជាពិសេសចំពោះគ្រីស្ទបរិស័ទដូចគ្នាតើយើងហ៊ានចាប់ផ្ដើមនិងបន្តមិត្តភាពជាមួយនឹងអស់អ្នកដែលទំនងអាចក្លាយជាសត្រូវរបស់យើងឬក៏ជាសត្រូវរបស់យើងរួចស្រេចទៅហើយដែរឬទេបងប្អូនតើយើងនិយាយស្មោះត្រង់ដូចដាវីតបាននិយាយជាមួយនឹងលោកជូណាថានក្នុងការដែលគាត់បង្ហាញសេចក្តីស្រឡាញ់ដែលពេញទៅដោយក្តីមេត្តាករុណានិងការយកចិត្តទុកដាក់យ៉ាងស្មោះត្រង់ចំពោះកូនរបស់យូណាថានទោះបើថាអ្វីដែលសម័យនៅចំណងនេះគឺសម្លាប់ពួចពងស្ដេចចាស់ចោល
បងប្អូនខ្ញុំយល់អំពីអារម្មណ៍ដែលយើងពិបាកក្នុងការបើកចំហជីវិតយើងជាមួយនឹងអរតីព្រោះយើងចង់ការពារខ្លួនឯងយើងខ្លាចគេទៅនិយាយអាក្រក់អំពីយើងបើកអាក្រក់អំពីយើងប៉ុន្តែសូមទុកចិត្តខ្ញុំបងប្អូននៅពេលដែលយើងបើកចំហចិត្តរបស់យើងទៅកាន់បុគ្គលណាម្នាក់នោះគាត់ក៏នឹងបើកចំហចិត្តរបស់គាត់មកកាន់យើងវិញផងដែរឬក៏ទំនងជាបើកចិត្តខ្លាំងជាងយើងបានបើកទៅកាន់គាត់ក៏ថាបានយើងមិនដឹងខ្ញុំដឹងថាពិបាកប៉ុន្តែវាជារឿងមួយដែលយើងគួរតែប្រថុយនិងហ៊ានក្លាហានធ្វើទុកចិត្តដោយទុកចិត្តលើព្រះអង្គមិនថានៅមានលទ្ធផលយ៉ាងណាក៏ដោយប៉ុន្តែយើងធ្វើដោយទុកចិត្តថាព្រះអង្គនឹងប្រើប្រាស់វាបងប្អូនពេលខ្លះក្នុងនាមជាបេសកជនយើងបេសកជនមួយចំនួនទំនងជាមិនចង់បាក់ចំហចិត្តជាមួយនឹងអស់អ្នកដែលគេកំពុងតែធ្វើការជាមួយព្រោះគិតថាប្រហែលជាខ្លួននឹងត្រូវត្រឡប់ទៅស្រុកវិញឆាប់ឆាប់ឬក៏ក្នុងនាមជាអ្នកស្រុកផ្ទាល់តែម្ដងបងប្អូនទំនងជាពិបាកក្នុងការបាក់ចំហចិត្តចំពោះបេសកជនហើយដល់វិញពីព្រោះយើងគិតថាអូប្រហែលជាគេនឹងទៅស្រុកគេវិញឆាប់ឆាប់នេះក៏មិនដឹងប៉ុន្តែបងប្អូនសូមសួរខ្លួនឯងថាតើនេះពិតជាសេចក្តីស្រឡាញ់ដែលស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកមែនឬព្រះយេស៊ូវបានមានព្រះបន្ទូលក្នុងកាន់គម្ពីរយូហានជំពូក15ខ13ថាគ្មានអ្នកណាមានសេចក្តីស្រឡាញ់ធំជាងនេះឡើយគឺអ្នកដែលហ៊ានបដូរជីវិតជំនួសពួកសំឡាញ់របស់ខ្លួននោះទេហើយបងប្អូនយើងក៏ជាមិត្តរបស់ព្រះយេស៊ូវផងដែរត្បិតព្រះអង្គបានបើកសម្ដែងឲ្យយើងដឹងនៅរាល់ចំណុចដែលព្រះបិតាបានបើកបង្ហាញចំពោះទ្រង់ផងដែរព្រះជាម្ចាស់បានផ្ដួចផ្ដើមសេចក្តីស្រឡាញ់របស់ទ្រង់ចំពោះយើងសូមឲ្យយើងរៀនពីចំណុចនេះពីព្រះអង្គចោះបងប្អូនហើយផ្ដួចផ្ដើមក្តីស្រឡាញ់របស់យើងចំពោះរាជរបស់ទ្រង់ផងដែរកាន់គម្ពីរយូហានជំពូក13ខ35ក៏បានប្រាប់យើងផងថាលោកីនេះនឹងដឹងថាយើងជាសិស្សរបស់ព្រះយេស៊ូវដោយសារសេចក្តីស្រឡាញ់របស់យើងចំពោះគ្នាទៅវិញទៅមកដូច្នេះចូលយើងស្រឡាញ់គ្នាទៅវិញទៅមកដោយមានភាពស្មោះត្រង់យើងដឹងហើយថាបទបញ្ជាថ្មីដ៏ធំបំផុតគឺឲ្យយើងស្រឡាញ់ព្រះជាម្ចាស់និងអ្នកជិតខាងរបស់យើងបន្ទាប់ពីបងប្អូនស្ដាប់ទៅតើគេនឹងចងចាំអំពីជីវិតរបស់បងប្អូនថាជាបុគ្គលដែលស្រឡាញ់ព្រះជាម្ចាស់និងអ្នកជិតខាងរបស់ខ្លួនដែរឬទេជាការបញ្ចប់មុនយើងហើយយើងនឹងបន្តជាមួយគ្នានៅទឹកក្រោយបើសិនបើព្រះជាម្ចាស់សប្បុរសទ័យគឺយើងឃើញថាព្រះជាម្ចាស់បានឲ្យងារលើដាវីតថាជាមនុស្សត្រូវនឹងព្រះហឫទ័យរបស់ទ្រង់ហើយដើម្បីព្រោះដាវីតជាមនុស្សដែលមានជំនឿរបស់គាត់ទទួលធម៌ពលចេញពីកំហឹងដែលសុចរិតបងប្អូនចូលយើងមានលក្ខណៈដូចជាដាវីតដោយការពីប្រណីមរបស់ព្រះជាម្ចាស់ឲ្យទុកចិត្តលើព្រះអង្គពីព្រោះទ្រង់ស័ក្តិសមឲ្យយើងទុកចិត្តបងប្អូនដោយរស់នៅដោយបង្ហាញពីជំនឿដែលដូចជាកូនក្មេងស្ដេចដាវីតក៏ជាមនុស្សដែលមានក្តីស្រឡាញ់ដ៏ស្មោះត្រង់ចំពោះរាជរបស់ព្រះជាម្ចាស់ផងដែរក្តីស្រឡាញ់របស់គាត់របស់ទ្រង់គឺមិនមែនជាក្តីស្រឡាញ់លេងលេងមិនមែនជាក្តីស្រឡាញ់លំលំប៉ុន្តែជាក្តីស្រឡាញ់យ៉ាងស្មោះត្រង់សូមឲ្យយើងរៀនសូត្រឲ្យយល់អំពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះយើងនិងចំពោះអស់អ្នកដែលនៅជុំវិញយើងពីព្រោះគឺតាមរយៈក្តីស្រឡាញ់របស់យើងចំពោះអ្នកនៅជុំវិញយើងជាពិសេសចំពោះគ្រីស្ទបូសាទទៅវិញទៅមកនោះឯងគឺជាអ្វីដែលនឹងបង្ហាញថាយើងគឺជាសិស្សរបស់ព្រះយេស៊ូវហើយសេចក្តីស្រឡាញ់គឺជាបទបញ្ជាដ៏ធំបំផុតបងប្អូនឲ្យយើងស្រឡាញ់ព្រះជាម្ចាស់និងស្រឡាញ់អ្នកដទៃដូច្នេះបងប្អូនចូលយើងមាន
សេចក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកបាទសូមរួមចាក់ឋានជាមួយខ្ញុំបេដាដែលគុណឋានសួគ៌គុណអព្រគុណទ្រង់នៅពេលវេលាដែលយើងបានសិក្សាជាមួយគ្នាប្រងើយសូមទ្រង់ប្រើប្រាស់អ្វីដែលយើងបានសិក្សាជាមួយគ្នាដើម្បីនឹងបំផ្លាស់បំប្រែជីវិតយើងដើម្បីនឹងឲ្យយើងមិនគ្រាន់តែឮចូលត្រជាមួយចេញត្រជាមួយទៀតនោះទេប៉ុន្តែឲ្យយើងទទួលបានការបំផ្លាស់បំប្រែក្នុងចិត្តគំនិតរបស់យើងឲ្យយើងរស់នៅដោយបង្ហាញពីអ្វីដែលយើងបានសិក្សាជាមួយគ្នាគុណអព្រគុណព្រះអង្គនៅគំរូដែលទ្រង់បានបន្សល់ទុកអំពីជីវិតស្ដេចដាវីតដែលយើងអាចនឹងសិក្សាជាមួយគ្នាហើយក៏សូមថ្វាយពេលវេលានេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទសូមអរគុណសូមព្រះអង្គប្រទានពរបាទអរគុណព្រះអង្គហើយអរគុណចំពោះព្រះបន្ទូលលោកហងព្រះអង្គដែលលើកទឹកចិត្តយើងតាមរយៈសាច់រឿងដែលលោកគ្រូបានចែកចាយអំញមិញហើយខ្ញុំជឿថាលោកអ្នកនឹងទទួលបានការលើកទឹកចិត្តហើយនឹងព្យាយាមរស់នៅទៅតាមបំណងព្រះハតីរបស់ព្រះអង្គដោយពឹងអាងលើការដឹកនាំរបស់ព្រះអង្គជាចុងក្រោយសូមបងប្អូននៅតែបន្តនឹកចាំអំពីយើងទាំងអស់គ្នានឹកចាំពីបងប្អូនទាំងអស់គ្នានឹកចាំពីអ្នកដែលលោកអ្នកចង់អធិដ្ឋានសម្រាប់ពួកគេដូច្នេះសូមបងប្អូនបានអធិដ្ឋានសម្រាប់ពួកគេហើយសូមគំ plext ដែរសូមអធិដ្ឋានសម្រាប់ពួកយើងទាំងអស់គ្នាដែលជាអ្នកបម្រើព្រះអង្គដូចជាក្រុមថ្វាយបង្គំព្រះអង្គដូចជាក្រុមគ្រូគង្វាលនោះសូមបងប្អូនបាននៅតែបន្តនឹកចាំពីយើងខ្ញុំដើម្បីនឹងអធិដ្ឋានសម្រាប់ការទាំងអស់នេះដូច្នេះសូមសូមចិត្តដើម្បីនឹងអធិដ្ឋានបញ្ចប់ជាមួយនឹងខ្ញុំក្នុងការដែលថ្វាយបង្គំព្រះអង្គនៅថ្ងៃនេះបេដាយើងខ្ញុំអរព្រះគុណព្រះអង្គហើយសូមឲ្យទ្រង់បានទទួលស្រីល្អព្រមចាស់ហើយសូមឲ្យគ្រប់ទាំងកិច្ចការទាំងអស់ដែលយើងខ្ញុំបានធ្វើថ្ងៃនេះបានជាទីគប់បំណងព្រះハតីរបស់ព្រះអង្គយើងខ្ញុំក៏អរគុណចំពោះព្រះបន្ទូលរបស់ព្រះអង្គដែលលើកទឹកចិត្តដល់យើងខ្ញុំដែលជំរុញយើងខ្ញុំរស់នៅក្នុងជីវិតមួយដែលព្រះអង្គសុខព្រះハតីសូមបន្តដឹកនាំយើងខ្ញុំបន្តទៀតដើម្បីយើងខ្ញុំបានរស់នៅក្នុងជីវិតដែលសុចរិតដែលស្មោះត្រង់ដើម្បីបង្ហាញឲ្យលោកីបានឃើញថាយើងខ្ញុំពិតជាកូនរបស់ព្រះអង្គពិតជាគូកនពីការបម្រើរបស់ព្រះអង្គយ៉ាងពិតប្រាកដមែនយើងខ្ញុំអរព្រគុណសូមព្រះអង្គនៅតែប្រទានពរដល់បងប្អូនយើងខ្ញុំទាំងអស់គ្នាសូមប្រោះគ្រប់ទាំងជំងឺដែលយើងខ្ញុំមានសូមប្រទានអាហារដែលយើងខ្ញុំត្រូវការសូមបំពេញគ្រប់ទាំងសេចក្តីអំណរដែលនៅក្នុងជីវិតរបស់យើងខ្ញុំទាំងអស់គ្នាដែលនៅក្នុងព្រះនាមដ៏មានព្រះជិះស្ដាគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទបាទសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាហើយសូមយើងនឹងជួបគ្នាសាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយបាទសូមអរគុណហើយសូមជម្រាបលា